ខ្ញុំមកថ្ងៃនេះគឺមកជួយរំលែកនៅសេចក្តីទុក្ខរបស់ក្រុមគ្រួសារនៃសពទាំងអស់គ្នាដែលថាពាក្យថារំលែកមានន័យថាការចែកមែនទេញោមមានន័យថាការចែកអញ្ចឹងការចែករំលែកនៅសេចក្តីទុក្ខនេះយើងមកមិនមែនយកសំពាយទុកឲ្យម្ចាស់បុណ្យថែមទៀតទេណាញោមកណាហ្នឹងហើយមូលហេតុអីពាក្យដូចម្ដេចដែលថាមកហ្នឹងមិនមែនយកទុកឲ្យក្រុមគ្រួសារនៃសពបន្ថែមព្រោះគាត់កំពុងតែមានទុកហើយគាត់កំពុងតែពិបាកហើយបើហ្នឹងហើយចោះបើគ្រាន់តែយើងអញ្ជើញមកយើងនៅប្រកាន់មុំអីអញមកបុណ្យសពឪវាប៉ុណ្ណាណីអត់មានមកសួរឯងអីមួយម៉ាត់ចូលបុណ្យហើយបបរក៏មិនដាក់ឲ្យឯងហូបបើហ្នឹងហើយស្លឹកខ្ទឹមក៏អត់មានឃើញទេបើហ្នឹងហើយបបររៀងប្រៃឯងរស់ស្ករក៏អត់មានឃើញទេបើហ្នឹងហើយហេមកឯងហូបបបរឆ្អែតរៀងដូចស្រេកទឹកអត់មានទឹកហូបទៀតកូនចៅអត់មានអាណាមកដាក់អីឲ្យឯងហូបអលីងអាហ្នឹងហើយដែលថាមកហ្នឹងមកទំងន់វិញណាញាតិញោមកណាហ្នឹងហើយមកហ្នឹងយកទុកដាក់គ្នាវិញទេបើតែបើយើងមកពីផ្ទះមកគេសួរថាទៅណាយាយខ្ញុំមកបុណ្យសពទៅជួយរំលែកទុកក្រុមគ្រួសារនៃសពបន្តិចណាហ្នឹងហើយដែលគ្នាបាត់បង់ឪពុកគ្នាបាត់បង់ស្វាមីអញ្ចឹងទៅអញ្ចឹងបើមកប្រកាន់ភ្ជាប់ញាតិញោមកុំប្រកាន់កណាហ្នឹងហើយគិតថាមកនេះមកសម្រាប់អ្នកស្លាប់ទោះបីកូនចៅមិនមាត់មិនកគ្នាពងតែបបាឯងមកសួរនាំច្រើនហ្នឹងសួរមិនសួរហ្នឹងបបាទៀតឃើញទេញោមកណាអញ្ចឹងយ៉ាងណាក៏ដោយញាតិញោមបើមកនេះមកជួយគ្នាញាតិញោមបើមកជួយគ្នាមើលថាខ្វះខាតអីជួយគ្នាហ្នឹងហើយឈ្មោះថាការធ្វើបុណ្យថ្ងៃនេះគឺអាចសបញ្ជាក់ឲ្យឃើញថាការសាមគ្គីភាពគ្នាទៅវិញទៅមកម្ដងគេម្ដងយើងណាញោមថ្ងៃនេះក្រុមគ្រួសាររបស់ញោមង៉ែតចានីបើហ្នឹងហើយដែលគាត់បានស្លាប់ទៅថ្ងៃណាមួយខែណាមួយឆ្នាំណាមួយឬក៏ម៉ោងណាមួយបើប្រកាសណាស់នឹងដល់វេនយើងជាជាមិនខានទេមិនមែននៅបានថិតថេររហូតអញ្ចឹងទេណាញោមណាមិនមែនបានមកអង្គុយស្ដាប់ធម៌លោកទេសនារាល់ថ្ងៃឬក៏ជាប់ពេលជាប់វេលារហូតអញ្ចឹងទេថ្ងៃណាមួយពេលណាមួយញោមមើលនេះញាតិញោមនៅពីមុខញោមមកហើយហ្នឹងហើយបើថាញោមមើលមិនឃើញនេះមើលមកកន្លែងអាត្មាងាកមកឆ្វេងដៃបន្តិចឬក៏ស្ដាំដៃបន្តិចមកឃើញហើយបើទីបំផុតទៅចូលក្នុងនឹងដូចគ្នាអញ្ចឹងណាញោមអត់កិច្ចផុតទេញាតិញោមកិច្ចមិនរួចទេកិច្ចមិនផុតទេអញ្ចឹងបានអាត្មាថាបើមកនេះមកជួយគ្នាបើមកជួយរំលែកនៅសេចក្តីទុក្ខគ្នាញាតិញោមបើហ្នឹងហើយព្រោះមនុស្សយើងវាស្លាប់ដូចគ្នាកាលណាហ្នឹងហើយព្រះពុទ្ធព្រះអង្គសម្ដែងនៅក្នុងធัว3នោះញាតិញោមបើហ្នឹងហើយសម្ដែងនៅក្នុងធัวអ្នកគៀមណាញាតិញោមណាហ្នឹងហើយដែលព្រះអង្គសម្ដែងថាអ្នកគៀមធម្មោអ្នកកមសធម្មោនិចាបយាមឯកកលសធម្មោសាពសលោកាសៈសទេវកាសៈអេសេវធម្មោយតិទាំងអនិច្ចតាយតិទាំងទុក្ខតាយតិទាំងអនត្តាប្រែមកថាសង្ខារធัวទាំងឡាយនេះវាមិនមែនជារបស់ខ្លួនឃើញទេកាលណាហ្នឹងហើយអនិច្ចតាធัวទាំងឡាយមិនមែនជារបស់យើងទេញាតិញោមកុំឃើញថារូបស្អាតដៃល្អជើងល្អស្អាតបែបនេះស៊ូថាជារបស់យើងមែនទេញាតិញោមកាលណាហ្នឹងហើយបើសំដែងនៅក្នុងអភិធម្មវិញព្រះអង្គសំដែងថានេះវាគ្រាន់តែជារូបញាតិញោមបើហ្នឹងហើយសន្មត់ប៉ុណ្ណោះបើហ្នឹងហើយគ្រាន់តែជារូបសន្មត់ប៉ុណ្ណោះកាលណាហ្នឹងហើយមើលថែយ៉ាងណាក៏ដោយស៊ូថាតើរូបនេះចេះស្រឡាញ់យើងទេអាណិតយើងទេអត់ទេញាតិញោមបើអត់ស្រឡាញ់អត់អាណិតយើងទេឯងឈឺដៃឈឺជើងនេះគ្រាន់តែឃើញឈឺគ្រាន់តែរស់ថ្នាំលេបថ្នាំលាបអាណិតតែវានឹងវាចេះអាណិតឯងឯងខំដើរទៅនោះណាហ្នឹងឯងលាបហើយកុំឲ្យវានៅឈឺទៀតអាជើងអាដៃនេះវាអាណិតឯងនឹងវាឡើងឈឺទៅវាមានឯណាញាតិញោមលាបហើយនៅតែឈឺឃើញទេមួយថ្ងៃពីរថ្ងៃក្រោយនៅតែឈឺឃើញទេញោមបើហ្នឹងឯងខំថែណាស់រូបសម្បត្តិរូបសម្រស់នេះសពគ្រប់បែបយ៉ាងទាំងអស់ប៉ុន្តែទៅតែมันអាចការពារបានឃើញទេញោមនៅតែមានរូបនៅសភាពគឺសេចក្តីចាស់ទ្រុឌទ្រោមដដែលឃើញទេនៅតែមានសេចក្តីលំបាកកើតឡើងមានដដែលឃើញទេញោមកាលណាអញ្ចឹងមានន័យថាធัวទាំងឡាយជារបស់អនត្តាធัวញាតិញោមមិនមែនជារបស់យើងទេកាលណាហ្នឹងហើយរូបទាំងឡាយនេះគ្រាន់តែគេឲ្យមកមួយរយៈពេលប៉ុណ្ណោះញាតិញោមបើហ្នឹងហើយទៅដល់ពេលណាមួយវេលាណាមួយញោមឃើញទេចូលទៅក្នុងហ្នឹងគ្រប់គ្នាណាញោមអញ្ចឹងកុំខ្លាចញាតិញោមបើហ្នឹងហើយបាច់ខ្លាចអីមិនដឹងខ្លាចធ្វើអីញោមបើចុងក្រោយទៅក្នុងហ្នឹងដូចគ្នាហ្នឹងមែនទេញោមណាមានប៉ុណ្ណាក៏នៅតែប៉ុណ្ណឹងដែរ ណាញោមណាកណាហ្នឹងឯងដែលហៅថារបស់ទាំងឡាយវាមិនមែនជារបស់យើងបើហ្នឹងឯងធัวទាំងឡាយជាសេចក្តីទុក្ខបើហ្នឹងឯងដែលហៅថាទុក្ខតាធัวកណានឹងសភាពទាំងឡាយមានទុក្ខគ្រប់គ្នាញាតិញោមមិនថាអ្នកមានអ្នកក្រអ្នកល្អអ្នកអាក្រក់អ្នកខ្មៅអ្នកសអ្នកទៀបអ្នកខ្ពស់កណាសិតតែមាននៅសេចក្តីទុក្ខនេះគ្រប់គ្រប់រូបញាតិញោមអត់មានអ្នកណារស់នៅថាបានសុខរហូតអត់ទេឃើញទេអ្នកមានគេមានទុកបែបគេអ្នកមានទៅអាយើងអ្នកក្រមានទុកបែបយើងអ្នកក្រទៅឃើញទេញោមកណាហ្នឹងហើយហើយសួរថាតើមនុស្សរស់នៅមានសុខរហូតទេអត់ទេញាតិញោមបើអត់មានទេកណាហ្នឹងហើយញោមកុំឃើញថាអូឯងចដំអុកញ៉ាជំទាវក៏ដោយញាតិញោមអ្នកមុខអ្នកការការងារគេធំធំគេមានមាសប្រាក់ពាក់ពេញពេញខ្លួនកណាគេមានផ្ទះសម្បែងរាប់កន្លែងគេមានដីធ្លីរាប់កន្លែងគេមានលុយចាយមិនអស់កណាហ្នឹងហើយញោមគិតថាអូគេសុកហើយណោះហ្នឹងហើយគេមានទ្រព្យគេមានលុយកាក់ប្រាក់កាក់អញ្ចេះគេប្រហែលជាគេមិនមានទុកដូចឯងទេអត់ទេញាតិញោមកណាមិនដូចឆ្នោះទេមិនដូចជាអ្វីដែលយើងគិតទេញាតិញោមកណាហ្នឹងគេមានញាតិញោមបើហ្នឹងហើយញោមថាអូគេសុកទេគេអត់មានទុកទេញោមមកបើយើងតាមដានឲ្យមែនទេណាញាតិញោមបើហ្នឹងហើយស្រួលស្រួលអាគ្នាអ្នកមានហ្នឹងញាតិញោមឯងចដំអុកញ៉ាជំទាវអីហ្នឹងក៏ដោយញាតិញោមស៊ូមស៊ូមានទុកជាងឯងអ្នកអត់ផងណាញោមមែនទេដេកអត់លក់ចុះមួយថ្ងៃមួយថ្ងៃកតការរស់ស៊ីកតការងារសពគ្រប់បែបយ៉ាងទាំងអស់កណាហ្នឹងរហូតទៅដល់មានទ្រព្យមានសម្បត្តិផ្សេងផ្សេងញាតិញោមកណាហ្នឹងអាចផិតក្បត់គ្នាទៀតក៏តែមានឃើញទេកណាហ្នឹងរហូតទៅដល់ការកាប់ការចាក់ការសម្លាប់គ្នាទៀតក៏តែមានឃើញទេវាយដំច្រំធាក់គ្នាផ្សេងផ្សេងទៀតក៏មានឃើញទេញោមអាហ្នឹងសួរថាតើជាសុខអត់ថាអត់ទេជាទុក្ខឃើញទេអញ្ចឹងមានន័យថាមិនថាអ្នកមានអ្នកក្រគឺមានសេចក្តីទុក្ខគ្រប់គ្នាទាំងអស់ញាតិញោមទុក្ខកើតព្រោះតែមានរោគទុកកើតព្រោះតែខ្វះខាតឃើញទេកណាទុកកើតព្រោះតែការរស់នៅញាតិញោមបើហ្នឹងហើយសិតតែមានគ្រប់គ្នាទាំងអស់អញ្ចឹងគូពិចារណាថាជីវិតនេះអត់មាននរណាម្នាក់រស់នៅបានសុខរហូតទេណាញោមបើហ្នឹងគឺនៅក្នុងការពិចារណាក្នុងពិធីបុណ្យសពរបស់យើងទាំងអស់គ្នាញាតិញោមបើដែលហៅថាទុក្ខតាធម៌នោះអនត្តាធម៌របស់ទាំងឡាយវាអត់ទៀងញាតិញោមថ្ងៃនេះអាចអង្គុយស្ដាប់ធម៌បានសើចសប្បាយក្អាកក្អាយជាមួយគ្នាបានជួបជុំមុខមាត់គ្នាសពគ្រប់បែបយ៉ាងអាចស៊ូសុខទុក្ខគ្នាបានទៅវិញទៅមកញាតិញោមស្អែកខានស្អែកថ្ងៃណាមួយពេលណាមួយมันប្រកាសទេណាញាតិញោមបើអត់ប្រកាសទេថាយើងនៅអាចនិយាយជាមួយគ្នាសើចសប្បាយជាមួយគ្នាបានអង្គុយស្ដាប់ធម៌ជាមួយគ្នាបានទៀតនោះមែនទេញោមកណាហ្នឹងឯងដូចជាញោមច័ន្ទនេះដូចគ្នាដែរញាតិញោមអាត្មាម្សិលមិញមានឯណាញាតិញោមទៅតែនិមន្តមកពីខេត្តដែរទេញាតិញោមបើហ្នឹងឯងមកពីកំពង់ចាមដែរទេទៅពីយប់3ថ្ងៃនោះកាលណាគ្រាន់តែមកតាមផ្លូវមិនតាន់ដល់វត្តផងលោកអាចារ្យទេទៅសួរលោកគ្រូអើយលោកគ្រូហ្នឹងហើយញោមដែលគាត់ឈឺនេះគឺធ្ងន់ណាស់ណាធ្ងន់ណាស់លោកគ្រូមុនមកតាន់អត់បើមកតាន់លោកគ្រូមុនមកសូត្រកោវដាផងអាត្មាថាមិនតាន់ដឹងទេល្ងាចមិញរៀបមកដែរញោមបើដឹងនេះនិយាយស្មោះត្រង់ណាញោមមិនមែនថាអេអញ្ចឹងហើយបានព្រះអង្គមកធ្វើនិយាយបែបហ្នឹងមិនមែនទេយប់មិញហ្នឹងរៀបមកដែរតែសុខភាពដូចរៀងអត់កើតញាតិញោមចុះពីលើឡានមករៀងធីងធោងធីងធោងកាលណាហ្នឹងឯងចូលបន្ទប់គ្រាន់តែមកដល់កត់ភ្លាមចូលបន្ទប់ផ្លុកញាតិញោមបើហ្នឹងឯងសឹងឲ្យទាំងក្បាលមកលោកទៅនោះលោកអាចារ្យក៏ថាទៅដល់ឃើញលោកគ្រូបិទភ្លើងសូម្បីតែគូសទ្វារហ៊ានគូសផងហើយសួរថាចិត្តនឹងយ៉ាងម៉េចអត់មកថាមកញោមនឹកឃើញថាបើសិនជាយប់នឹងអត់អីញាតិញោមមកហើយកណាហ្នឹងឯងមកឲ្យព្រោះអីគាត់ប្រស័យតាក់ទងមួយគាត់ល្អដែរញោមក្រុមគ្រួសារកូនចៅរបស់គាត់ក៏ដូចគ្នាកណាហ្នឹងឯងគឺតែងតែជួយដល់វត្តអីផ្សេងផ្សេងដែរអញ្ចឹងណាញោមតប៉ុន្តែមានឯណាញាតិញោមនឹកឃើញដល់ស្អែកហ្នឹងថ្ងៃហ្នឹងចាំនិមន្តមកយប់ឡើងម៉ោងដូចជាខ្ទង់ប្រហែលញោមម៉ោង10ហ៎កណាហ្នឹងឯងម៉ោង10ញោមលឺមេក្រូហ่าគាត់នៅលឺមេក្រូអាត្មាថាអញមិនហើយអញ្ចឹងនោះបើហ្នឹងហើយអញ្ចឹងបានអាត្មាថាអាសេចក្តីស្លាប់នេះមើលមិនឃើញទេណាញោមបើហ្នឹងហើយសភាពការរលត់នេះមើលមិនឃើញទេណាញោមណាកាលណាហ្នឹងឯងម្សិលមិញម្សិលមួយថ្ងៃអាចនិយាយជាមួយគាត់បានអាចសើចអាចសប្បាយកូនចៅអាចបញ្ចុកបាយបញ្ចុកទឹក អាចសួរភរិយាសួរប្តីឯងចង់ហូបអីអញ្ចឹងទៅឯងឃ្លានអីអញ្ចឹងទៅអាចសួរគាត់ឆ្លើយបានមួយម៉ាត់ពីរម៉ាត់អញ្ចឹងទៅឬក៏កូនចៅពុកអើយពុកឯងហេវអីពុកឯងចង់ហូបអីសុខភាពពុកឯងយ៉ាងម៉េចក្នុងខ្លួននឹងយ៉ាងម៉េចគាត់អាចសើចឬក៏គាត់អាចមើលឃើញនេះកូនរឿងចៅទាំងអស់គ្នាបានណាញាតិញោមអានឹងកាលពីម្សិលមិញម្សិលមួយថ្ងៃអញ្ចឹងទៅក៏ប៉ុន្តែថ្ងៃនេះហាវឡើងលឺហើយដាស់ឡើងក្រោកហើយមែនទេញោមបើនឹងឲ្យឡើងលឺឡើងក្រោកហើយទោះបីជាកូនទៅអង្វរពុកអើយពុកពុកឯងងើបឡើងមកហូបបាយណាពុកណាហ្នឹងហើយពុកអើយពុកពុកឯងចង់ហូបរបស់អីថ្ងៃនេះខ្ញុំបានយួរមកហើយពុកអើយពុកពុកឯងងើបមកកំហុសកូនដែលធ្លាប់ធ្វើទាំងអំបិលបានហ្នឹងហើយពេលខ្លះមិនសូវស្ដាប់បង្កប់ណាលោកឪពុកពាក្យស្ដីបន្ទោសពគ្រប់បែបយ៉ាងរបស់លោកឪពុកខ្ញុំមិនសូវបានស្ដាប់ពេលនេះវេលានេះខ្ញុំស្ដាប់ហើយចាំពុកងើបមកស្ដីឲ្យខ្ញុំទៀតមកពុកហាខ្ញុំទៀតមកណាកំហុសទាំងឡាយខ្ញុំទទួលទាំងអស់ស៊ូថាតើគាត់អាចងើបមកបានទៀតទេអត់ទេញាតិញោមតើដឹងហើយអត់ទេកាលណាដឹងអញ្ចឹងកូនចៅទាំងអស់គ្នាញាតិញោមនៅក្នុងថ្ងៃនេះសូមផ្ដាំថាប្រសិនបើមានលោកឪពុកអ្នកម្ដាយរស់នៅឥឡូវថ្ងៃនេះកូនចៅរបស់ក្រុមគ្រួសារញោមចាន់នេះគឺគាត់ទៅហើយតើគាត់ទៅហើយប៉ុន្តែនៅឡើយនៅអ្នកម្ដាយណាញោមអញ្ចឹងបើសិនជានៅអ្នកម្ដាយថែរក្សាអ្នកម្ដាយឲ្យបានល្អបើហ្នឹងឯងកំហុសខុសឆ្គងមានជាមួយលោកឪពុកឥឡូវគាត់ទៅហើយទោះបីជាលុនទូយ៉ាងណាក៏ដោយទៅអង្វរក៏យ៉ាងណាក៏ដោយបើទៅខមាទោសគាត់យ៉ាងណាក៏ដោយក៏គាត់ឡើងដឹងឡើងលឺដែរញោមដូចជាអង្កត់អស់អញ្ចឹងញោមដែលដែលដែលឃើញកត់អស់ហេកត់អស់ទោះបីជាញោមយកទៅពុះយកទៅដុតយកទៅចោលយកទៅគប់យកទៅដុតអីណាក៏អត់ខ្វល់ដែរញាតិញោមអញ្ចឹងនៅពេលនេះមានន័យថាញោមឃើញគាត់រូបគាត់ញាតិញោមដូចកត់អស់អញ្ចឹងអញ្ចឹងមានន័យថាកូនចៅយកទៅចោលឯណាក៏អត់ដឹងដែរយកទៅដុតឯណាក៏មិនដឹងដែរទៅខមាទោសយ៉ាងម៉េចក៏ដោយទៅនិយាយយ៉ាងម៉េចលុនតួយ៉ាងម៉េចក៏អត់ស្ដាប់ទៀតដែរឃើញទេអញ្ចឹងមានន័យថាគាត់ផុតហើយកណ្ដាលអញ្ចឹងកុំនៅមានអាឡោះអាល័យខ្លាំងពេកតើហ្នឹងហើយសេចក្តីល្អដែលយើងត្រូវធ្វើជាមួយបុគ្គលដែលនៅមានជីវិតគឺអ្នកម្ដាយបើឥឡូវបើលោកឪពុកផុតហើយនៅអ្នកម្ដាយណាញោមនៅអង្គុយមុខអាត្មាចងងូនេះកាលណាអញ្ចឹងមើលថែគាត់ញាតិញោមបើហ្នឹងហើយមិនថាមើលថែគាត់ទៅគាត់អត់ស្លាប់ដូចពុកទេណាមែនទេញាតិញោមស្លាប់ដូចគ្នាអញ្ចឹងកាលណាគ្រាន់តែគាត់នៅមានជីវិតអញ្ចេះកូនចៅគ្រប់គ្នាថែរក្សាទំនុកបំរុងគាត់ឲ្យបានល្អទោះបីជាថ្ងៃណាមួយពេលណាមួយគាត់ស្លាប់ទៅក៏អស់ចិត្តដែរឃើញទេកាលណាហ្នឹងក៏យើងអស់ចិត្តដែរអញ្ចឹងមានន័យថាការទំនុកបំរុងដល់បុគ្គលដែលរស់នៅក៏ជាចំណែកមួយយ៉ាងល្អដែរណាញាតិញោមណាកាលណាហ្នឹងហើយក៏ប៉ុន្តែថ្ងៃនេះដែលលោកពុកស្លាប់ទៅយើងនៅតែទំនុកបំរុងគាត់គឺដោយការបំពេញបុណ្យបើធ្វើទានជូនគាត់ចឹងការធ្វើទានថ្ងៃនេះញាតិញោមបើដែលក្រុមគ្រួសារកូនចៅទាំងឡាយគ្រប់រូបបើបានបំពេញនៅទូនាទីចុងក្រោយដែលថាជាកូនជាចៅជាបងជាប្អូនគ្រប់គ្នាទាំងអស់ហ្នឹងហើយជាកិច្ចចុងក្រោយធ្វើជូនដល់កណាហ្នឹងហើយបុគ្គលដែលស្លាប់ទៅគឺការរំលាយនៅសពគាត់បើហ្នឹងហើយធ្វើបុណ្យឧទ្ទិសជូនគាត់តាមទំនៀមទម្លាប់តាមពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ដែលគាត់ការរស់នៅក៏គាត់កាន់សាសនាពុទ្ធអញ្ចឹងខ្ញុំជាកូនជាចៅក៏បានបំពេញនៅទូនាទីកណាជាកូនជាចៅនេះធ្វើបុណ្យឧទ្ទិសទានជូនគាត់ដូចគ្នាអញ្ចឹងថ្ងៃនេះរំលាយសពគាត់ហើយស្អែកឡើងមានចំណែកនៃការបំពេញបុណ្យគឺការធ្វើតក្កណានុបទានសម្រាប់ព្រះសង្ឃអញ្ចឹងការធ្វើទានសម្រាប់ព្រះសង្ឃថ្ងៃស្អែកញាតិញោមកណាមានតេយ្យទានផ្សេងផ្សេងរៀបចំទុកដាក់ប្រគេនលោកហើយអីសពគ្រប់លោកឆាន់ហើយលោកផតតាហើយចូលម្ចាស់ទានជ្រះថ្លាឧទ្ទិសនៅចំណែកនៃបុណ្យកុសលនេះជូនគាត់ដោយខ្លួនឯងណាញាតិញោមណាដែលហៅថាទាយកាណាងឧទ្ទិសសេនៈភោជនីយសម្បទាយៈកាលណាហ្នឹងឯងដល់ព្រមដោយទាយុទាយកាចនេឧទ្ទិសដល់ព្រមដោយតេយ្យទានតេយ្យវត្ថុផ្សេងផ្សេងរបស់ក្រុមគ្រួសារកូនចៅទាំងអស់គ្នាធ្វើឲ្យឧទ្ទិសជូនគាត់ហៅឈ្មោះគាត់ដោយខ្លួនឯងឧទ្ទិសជូនគាត់ដោយខ្លួនឯងគាត់ឈ្មោះអីញាតិឈ្មោះអីហៅដោយខ្លួនឯងណាញោមកាលណាហ្នឹងឯងគឺមានតែប៉ុណ្ណឹងកិច្ចចុងក្រោយរបស់យើងដែលគាត់ស្លាប់ទៅហើយនោះណាញោមណាបើហ្នឹងឯងអញ្ចឹងចូលបំពេញនៅទូនាទីចុងក្រោយនេះឲ្យបានពេញបរិបូរណ៍គ្រប់គ្រប់គ្នាណាញាតិញោមណាអនុមោទនី